បាទសូមគោរពជម្រាបសួរទូទស្សនិកជនជាទីគោរប់រាប់អានកម្មវិធី See Asean របស់ទូរទស្សន៍ BTV សូមស្វាគមន៍លោកស្រីអ្នកនាងកញ្ញានៅក្នុងសប្តាហ៍នេះយើងនឹងជជែកស្ដីអំពីខួប 60 ឆ្នាំនេះបន្តែមុននឹងឈានដល់ប្រធានបទដ៏សំខាន់មួយនេះសូមទស្សនាព្រឹត្តិការណ៍សំខាន់ៗជុំវិញអាស៊ានជាមុនសិនយើងបានព័ត៌មានស្ដីពីប្រព័ន្ធអនុគ្រោះពន្ធសម្រាប់កម្ពុជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ីប៉ាស៊ីហ្វិកនៃចក្រភពអង់គ្លេសបានប្រាប់ប្រមុខការទូតកម្ពុជាថាចក្រភពអង់គ្លេសនឹងនៅតែបន្តផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទៅដល់កម្ពុជាដដែលបើទោះណាជារដ្ឋាភិបាលអង់គ្លេសបានប្រកាសថា
ុពន្ធដល់ប្រទេសកម្ពុជានៅពេលដែលអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបជាផ្លូវការនេះបើតាមការឲ្យដឹងពីលោកស្រី Heather Waller MP រដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសចក្រភពអង់គ្លេសមន្ត្រីការទូតជាន់ខ្ពស់អង់គ្លេសបានអះអាងបែបនេះក្នុងឱកាសដែលលោកស្រីបានជួបពិភាក្សាការងារជាមួយនឹងឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានៅរសៀលថ្ងៃទី17ខែកញ្ញាឆ្នាំ2019នៅទីស្តីការក្រសួងការបរទេសកម្ពុជាក្រោយជំនួបនេះអាយដាមមាសកំហេញអនុរដ្ឋលេខាធិការក្រសួងការបរទេសបានស្រង់សម្ដីមន្ត្រីការទូតអង់គ្លេសដែលបានថ្លែងនៅចំពោះប្រមុខការទូតកម្ពុជាថាបើប្រទេសលោកស្រីចាក់ចេញពីសហភាពអឺរ៉ុបដោយជោគជ័យនោះអង់គ្លេសនឹងបន្តផ្តល់ប្រព័ន្ធអនុគ្រោះពន្ធដល់ប្រទេសកម្ពុជានិងបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចផ្សេងៗទៀតបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសបានឲ្យដឹងទៀតថាទំនិញដែលកម្ពុជានាំចេញទៅអង់គ្លេសរួមមានសម្លៀកបំពាក់ស្បែកជើងនិងកង់ជិះផងដែរខណៈដែលការនាំចេញត្រូវបានគិតជាទំហំទឹកប្រាក់មានប្រមាណជាង $1,000អាមេរិកការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសមហាអំណាចអង់គ្លេសនឹងក្លាយទៅជាការរួមចំណែកមួយជួយអភិវឌ្ឍកម្ពុជាហើយកម្ពុជានឹងទទួលបាននូវផលប្រយោជន៍បន្ថែមកាន់តែច្រើនឡើងក្រសួងការបរទេសកម្ពុជាបានអះអាងថាប្រសិនបើជាអង់គ្លេសផ្តល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជានោះកម្ពុជានឹងទទួលបាននូវប្រយោជន៍ដោយសារប្រទេសអង់គ្លេសគឺជាប្រទេសទី2ដែលកម្ពុជានាំចេញទៅអឺរ៉ុបជាមួយគ្នានោះដែរអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានសម្ដែងនូវការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការលើកឡើងរបស់លោកស្រីវីលឺដោយលោកបានថ្លែងថាអង់គ្លេសបានជួយជាច្រើនដល់ការអភិវឌ្ឍនិងកសាងកម្ពុជាជាពិសេសគឺបានផ្តល់ជំនួយផ្សេងៗជាច្រើនទៀតដូចជាខាងវិស័យអប់រំការដោះមាននិងសាលាក្តីខ្មែរក្រហមជាដើមបាទការបញ្ជាក់របស់ចក្រភពអង់គ្លេសនេះគឺជាសញ្ញាមួយដ៏ល្អសម្រាប់កម្ពុជានិងសម្រាប់ប្រជាពលរដ្ឋជាទូទៅដើម្បីបន្តនាំចេញផលិតផលរបស់ខ្លួនដោយមានឧត្តមភាពទៅកាន់ទីផ្សារអឺរ៉ុបបាទទោះបីជាយ៉ាងណាក៏ដោយជាថ្ណូវវិញកម្ពុជាត្រូវតែគ្រប់គ្រងចក្រភពអង់គ្លេសវិញឲ្យក្លាយជាដៃគូពាណិជ្ជកម្មរវាងចក្រភពអង់គ្លេសនិងអាស៊ានដោយឡែករដ្ឋមន្ត្រីក្រសួងការងារមកពីប្រទេសហាតមន្តលេមេគង្គ CLMTV វិញបានចេញសេចក្តីថ្លែងការណ៍រួម2ចំណុចដើម្បីឈានទៅដល់កិច្ចព្រមព្រៀងសម្រាប់ពលករទេសន្តប្រវេសជាកិច្ចប្រជុំដែលធ្វើឡើងនៅក្នុងខេត្តសៀមរាបរបស់ប្រទេសកម្ពុជាដោយការគ្រោងទុកកិច្ចប្រជុំរដ្ឋមន្ត្រីការងារលើកទី3នៃប្រទេសមហាតំបន់ទន្លេមេគង្គទាំង5បានចេញសេចក្តីថ្លែងការណ៍រួមចំនួន2ចំណុចដើម្បីឈានទៅដល់ការគាំពៀពលករទេសន្ត្រប្រវេសដែលកំពុងធ្វើការនៅក្នុងប្រទេសទាំង5ចំណុចទី1គឺផែនទីបង្ហាញផ្លូវដើម្បីឈានទៅកាន់សេចក្តីថ្លែងការណ៍នៃការព្រមព្រៀងគ្នាស្តីពីលទ្ធភាពរបបសន្តិសុខសង្គមសម្រាប់ពលករទេសន្ត្រប្រវេសដែលគេឲ្យឈ្មោះថាផែនទីបង្ហាញផ្លូវទីក្រុងសៀមរាបសម្រាប់ការឯកភាពខាងលើនេះវាគឺជាត្រីវិស័យមួយនៅក្នុងការសម្រេចបានក្របខ័ណ្ឌរួមដើម្បីធានាថាពលករទេសន្ត្រប្រវេសនឹងទទួលបានអត្ថប្រយោជន៍ពីរបបសន្តិសុខសង្គមនៅពេលធ្វើមេតិភូមិនិវត្តឬផ្លាស់ទីកន្លែងធ្វើការនៅក្នុងប្រទេសទាំង5គឺកម្ពុជាឡាវមីយ៉ាន់ម៉ាថៃនិងវៀតណាមដែលឡាយសេចក្តីសម្រេចទី2គឺស្ដីពីសេចក្តីថ្លែងការណ៍រួមស្ដីពីលទ្ធផលនៃសន្និសីទរដ្ឋមន្ត្រីការងារលើកទី3ស្ដីពីការពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែប្រសើរឡើងដើម្បីឈានទៅសម្រេចបាននូវកិច្ចគាំពៀពលករទេសន្ត្រប្រវេសនៅក្នុងប្រទេសទាំង5តាមរយៈការដាក់ចេញនូវយន្តការលទ្ធភាពរបបសន្តិសុខសង្គមក្រសួងការងារនៃព្រះរាជាណាចក្រកម្ពុជាបានអះអាងថាលទ្ធផលខាងលើនេះគឺជាកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការនៅក្នុងក្របខ័ណ្ឌតំបន់ដើម្បីការពារនិងលើកកម្ពស់សុខុមាលភាពនិងផលប្រយោជន៍របស់ពលករទេសន្ត្រប្រវេសដែលកំពុងធ្វើការនៅបរទេស
ដោយបន្ថែមលើកិច្ចគាំពារសង្គមនិងការលើកកម្ពស់ជីវភាពរបស់កម្មករនិយោជិតនៅក្នុងប្រទេសស្របតាមក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ 2016-2025 គោលនយោបាយជាតិស្តីពីមុខរបរនិងការងារ2015-2025 និងគោលនយោបាយស្តីពីទេសន្តរប្រវេសការងារសម្រាប់ប្រទេសកម្ពុជា2019-2023ក្រោយចេញសេចក្តីសម្រេចចំនួន2ចំណុចខាងលើក្រសួងការងារនៃព្រះរាជាណាចក្រកម្ពុជាបានវិដំឡៃខ្ពស់ចំពោះលទ្ធផលនេះព្រោះថាការផ្ដល់កិច្ចគាំពារផ្នែកសន្តិសុខសង្គមដល់ពលករទេសន្តរប្រវេសន៍គឺជារឿងចាំបាច់មួយរបស់ប្រទេសមហាតំបន់ទន្លេមេគង្គទាំង5ដែលមានព្រំប្រទល់ជាប់គ្នាហើយវាជាគោលការណ៍ដើមមួយរបស់អាស៊ានដែលបានរួមចំណែកនៅក្នុងទិសស្លោកអាស៊ានសហគមន៍តែមួយវាសនាតែមួយបន្ថែមពីនេះការសម្រេចលើការគាំពារពលករទេសន្តរប្រវេសន៍នៅក្នុងប្រទេសអាស៊ាននេះគឺជាគោលដៅរបស់អាស៊ានតែម្ដងដែលស្របទៅតាមការអភិវឌ្ឍដោយចារភាពរបស់អង្គការសហប្រជាជាតិឆ្នាំ 2015-2030 ដែលសម្រាប់អាស៊ានវិញការឈានទៅសម្រេចកិច្ចគាំពារផ្នែកសន្តិសុខសង្គមនេះគឺស្របទៅតាមសេចក្តីថ្លែងការណ៍អាស៊ានស្តីពីការការពារនិងការលើកកម្ពស់សិទ្ធិពលករទេសន្តរប្រវេសន៍ការឯកភាពគ្នាជាឯកច្ឆន្ទរបស់អាស៊ានស្តីពីការការពារនិងការលើកកម្ពស់សិទ្ធិពលករទេសន្តរប្រវេសន៍រួមទាំងសេចក្តីថ្លែងការណ៍របស់អាស៊ានស្តីពីការពង្រឹងកិច្ចគាំពារសង្គមបច្ចុប្បន្នមានពលករទេសន្តរប្រវេសន៍ប្រមាណជាង3លាននាក់ដែលកំពុងតែធ្វើការនៅក្នុងប្រទេសទាំង5លើវិស័យចំនួន3ធំធំកសិកម្មឧស្សាហកម្មសំណង់និងវិស័យផ្សេងៗទៀតនៅក្នុងនោះពលកររបស់ប្រទេសមីយ៉ាន់ម៉ាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃមានប្រមាណជាង2លាននាក់ហើយពលកររបស់កម្ពុជាវិញមានប្រមាណជាង1លាន1សែននាក់ដែលកំពុងធ្វើការនៅក្នុងប្រទេសថៃផងដែរសម្រាប់ប្រទេស CLMTV ទាំង5បានសម្រេចចេញនូវសេចក្តីថ្លែងការណ៍រួមនឹងផែនទីបង្ហាញផ្លូវស្តីពីកិច្ចសហប្រតិបត្តិការនៃរបបសន្តិសុខសង្គមនេះមានសារៈសំខាន់ណាស់ប្រធានពលករទាំងអស់នឹងទទួលបាននូវកិច្ចគាំពារសង្គមស្របទៅតាមច្បាប់នៃប្រទេសនីមួយៗដូចគ្នាទៅនឹងពលករដែលជាម្ចាស់ស្រុកហើយនឹងលែងមានការកេងប្រវ័ញ្ចការរំលោភបំពានពីសំណាក់ថៅកែមួយចំនួនអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺពលករទេសន្តរប្រវេសន៍ទាំងអស់នឹងនៅតែទទួលបានផលប្រយោជន៍នៅពេលដែលពួកគេធ្វើមាតុភូមិនិវត្តន៍ឬក៏ចូលនិវត្តន៍ក៏ដោយបាទរដ្ឋមន្ត្រីក្រសួងការងារទាំងអស់មានសុតិធានិយមចំពោះសេចក្តីសម្រេចនេះព្រោះថាវាជាយុទ្ធភពមួយដើម្បីជំរុញឲ្យមានការការពារពលករទេសន្តរប្រវេសន៍ឲ្យទទួលបានកិច្ចគាំពារសង្គមនិងសន្តិសុខសង្គមដោយគ្មានការរើសអើងបើទោះបីជាពួកគេកំពុងតែធ្វើការនៅក្នុងប្រទេសណាក៏ដោយហើយមួយវិញទៀតពលករទេសន្តរប្រវេសន៍ទាំងអស់នឹងទទួលបាននូវអត្ថប្រយោជន៍ពេលដែលពួកគេកំពុងធ្វើការផងនិងពេលដែលពួកគេធ្វើមាតុភូមិនិវត្តន៍ឬក៏ពួកគេចូលនិវត្តន៍ដែលព្រឹត្តិការណ៍សំខាន់មួយទៀតដែលអាស៊ានចាប់អារម្មណ៍វិញគឺជនជាតិរ៉ូហិនយ៉ាដែលប្រមាណ600,000នាក់នៅភូមិកំពុងរស់នៅក្រោមការគំរាមកំហែងអំពើប្រល័យពូជសាសន៍ជារៀងរាល់ថ្ងៃនេះគឺជាការបញ្ជាក់ពីអ្នកតំណាងរបស់អង្គការសហប្រជាជាតិទន្ទឹមនឹងនេះអង្គការសហប្រជាជាតិបានអំពាវនាវឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិបើកសវនកម្មប្រឆាំងនឹងអ្នកទទួលខុសត្រូវរបស់ភូមាពីបទប្រឡាយពូជសាសន៍ឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅក្នុងរបាយការណ៍ដែលនឹងត្រូវដាក់ជូនក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃអង្គារក្រុមអ្នកអង្កេតបានអំពាវនាវឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនាំករណីភូមាឡើងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិឬបង្កើតតុលាការពិសេសមួយដោយជាករណីអតីតយូហ្គោស្លាវីនិងរ៉ូវ៉ាន់ដាបន្ថែមពីលើឈ្មោះឧត្តមសនី6នាក់ក្នុងរបាយការណ៍លើកមុនក្រុមអ្នកអង្កេតមានបញ្ជីសម្ងាត់មួយទៀតមានឈ្មោះ100នាក់នៅក្នុងនោះខ្លះអ្នកទទួលខុសត្រូវក្នុងជួររដ្ឋាភិបាលភូមិផងថាជាប់សង្ស័យប្រព្រឹត្តអំពើប្រឡាយពូជសាសន៍អំពើឧក្រិដ្ឋប្រឆាំងទៅនឹងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងរបាយការណ៍ថ្មីនេះគេមានភស្តុតាងនិងមូលហេតុសមរម្យដែលអាចសន្និដ្ឋានបានអំពីឆន្ទៈបាយប្រឡាយពូជសាសន៍របស់រដ្ឋកាន់តែច្បាស់ណាស់និងមានសញ្ញាហានិភ័យដ៏ធ្ងន់ធ្ងរដែលបញ្ជាក់ថាសកម្មភាពប្រឡាយពូជសាសន៍អាចនឹងកើតឡើងឬអាចកើតសាជាថ្មីនោះកាលពីឆ្នាំទៅអង្គការសហប្រជាជាតិធ្លាប់បានអំពីនីវឲ្យនាំមេឧត្តមសេនីយ៍ភូមិក្រាក់ក្រាក់រាប់ទាំងអគ្គមេបញ្ជាការកងទ័ពមីនអូនឡាំងផងទៅតុលាការពីបទប្រឡាយពូជសាសន៍ក្រុមប្រឹក្សាក៏បានអំពាវនាវជាញឹកញយឲ្យភូមិបញ្ឈប់ប្រតិបត្តិការយោធានិងរៀបចំការវិលត្រឡប់របស់រ៉ូហីងយ៉ាប្រកបទៅដោយសុវត្ថិភាពប៉ុន្តែក្រុមគំនិតផ្ដួចផ្ដើមសុទ្ធតែត្រូវរារាំងដោយចិនដែលមានសិទ្ធិប្រឆាំងវេទូសម្រាប់ក្រុមអ្នកអង្គិតដែលពុំត្រូវបានអនុញ្ញាតឲ្យចូលទៅដល់ផ្ទាល់ដល់កន្លែងកាត់ហេតុស្ថានភាពកាន់តែបន្តខ្លាំងទៀតព្រោះភូមិកំពុងតែបន្តប្រព្រឹត្តឧក្រិដ្ឋកម្មព្រោះភូមិកំពុងតែបន្តប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិប្រឆាំងទៅនឹងជនជាតិរ៉ូហីងយ៉ា
ជនជាតិរ៉ូហីញ៉ាប្រមាណជា600,000នាក់ដែលកំពុងរស់នៅក្នុងទឹកដីកំណត់របស់ខ្លួនកំពុងរងទណ្ឌកម្មជាស្វ័យប្រវត្តិនិងរស់ក្រោមគំនាបនឹងការគំរាមកំហែងប្រឡាយពូជសាសន៍ជាប់ជានិច្ចលក្ខខណ្ឌរស់នៅរបស់ពួកគេធ្លាក់ដុនដាបកាន់តែធ្ងន់ធ្ងរយ៉ាងខ្លាំងក្នុងរយៈពេល1ឆ្នាំនេះនេះរបស់ក្រុមអ្នកអង្កេតអង្គការសហប្រជាជាតិដដែលបានបញ្យល់ថាដោយសារតែមូលហេតុនេះទើបការធ្វើមិត្តភូមិនិវត្តរបស់ជនភៀសខ្លួនរ៉ូហីញ៉ានៅបង់ក្លាដេសមកភូមិវិញគឺមិនអាចដំណើរការទៅកើតរបាយការណ៍នេះក៏បានចោទប្រកាន់ក្រុមយោធាថាបានរំលោភជាថ្មីទៅលើជនស៊ីវិលនៅតំបន់ភីខាងជើងរដ្ឋរ៉ាខិតតំបន់ដែលមានចំនួនប្រដាប់បានផ្ទុះជាថ្មីឡើងវិញរវាងទីហ៊ានភូមិជាមួយនឹងពួកឧទាមប្រដាប់អាវុធអារ៉ាខាន់បាទបញ្ហានេះគឺជារឿងដ៏ធ្ងន់ធ្ងរមួយទៀតហើយខណៈដែលអង្គការសហប្រជាជាតិបានអំពាវនាវឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិបើកសវនកម្មប្រឆាំងនឹងអ្នកទទួលខុសត្រូវនៅភូមិនោះហើយច្បាស់ណាស់ថារឿងនេះនឹងក្លាយទៅជាសម្ពាធដ៏ធ្ងន់មួយទៀតសម្រាប់លោកស្រីអ៊ុងសានស៊ូជីដែលជាគណៈបកឈ្នះឆ្នោតកាន់អំណាចនៅភូមិប៉ុន្តែបញ្ហានេះមិនត្រូវបានដោះស្រាយនៅឡើយទេបាទលោកលោកស្រីនៅនាងកញ្ញាយើងបញ្ចប់ការរំលឹកព្រឹត្តិការណ៍សំខាន់នៅក្នុងតំបន់អាស៊ានតែប៉ុណ្ណេះប៉ុន្តែកម្មវិធីរបស់យើងនៅមិនទាន់បញ្ចប់នៅឡើយទេហើយនៅសប្តាហ៍នេះដូចជាយើងបានជួបដំណឹងអំពីមិញហើយគឺយើងនឹងមានកិច្ចសម្ភារដ៏សំខាន់មួយជាមួយនឹងឯកអគ្គរដ្ឋទូតរបស់ឥណ្ឌូនេស៊ីប្រចាំនៅកម្ពុជាស្ដីពីទំនាក់ទំនង60ឆ្នាំរវាងកម្ពុជានិងឥណ្ឌូនេស៊ីកុំទាន់ដូរពោះតាជួបគ្នាបន្តិចទៀតនេះ